bằng tiếng đọc ní hai đà miên cổ thân ạ chinh kê bằng phót nở lơ bí phốp lốc hai có trọc bàn chọ dục chì vết bóng mânu sát chế tràn phong đá đòi xa bằng đọc cổ thân ạ tiếng ọc ní bằng cư chì bà phốp tực mũi ách đòl ạ thạc bà giao chế tràn tạc đòl mânu nâng sát mân tha xâm rạp bà rạp rư rục trây xâm rạp bò rì phốp chế đá ấm nằm bay chân châm chì vết nụ tế chì thông bà đá bằng miên tực lô miên phíp ngọc ngạc lăng nát ព្រោះវាគ្មានផ្លូវទឹកសម្រាប់ចេញចូលនោះទេប៉ុន្តែនៅលើសកលលោកយើងនេះមានបឹងមួយចំនួនអាចធ្វើឲ្យអ្នកមានគ្រោះថ្នាក់ដល់អាយុជីវិតបានផងដែរខាងក្រោមនេះគឺជាបឹងទាំងដប់ដែលមានគ្រោះថ្នាក់ជាងគេបំផុតនៅលើពិភពលោកគឺគិតជាចំណាត់ថ្នាក់ពីទី10រហូតដល់ទី1ទី10បឹងប្រូស្ណូប្រូទេរូស៊ី អ្នកដែលរស់នៅក្នុងតំបន់នេះតែងតែបានឃើញសត្វចម្លែកម្យ៉ាងនៅក្នុងបឹងប្រូស្ណូនេះអ្នកវិទ្យាសាស្ត្របានព្យាយាមរកសត្វចម្លែកនោះក៏ប៉ុន្តែមិនបានទទួលបានលទ្ធផលជាផ្លែផ្កាអ្វីឡើយទឹកនៅក្នុងបឹងនេះបានធ្វើឲ្យមនុស្សយល់ថាមានសត្វចម្លែករស់នៅផងដែរទី9បឹងហេលីយើប្រទេសអូស្ត្រាលីទឹកនៅក្នុងបឹងហេលីយើនេះមានពពកាឈូកដែល មើលទៅគួរឲ្យខ្លាចញញើតមែនទែនអ្នកវិទ្យាសាស្ត្របានពន្យល់ថាទឹកនៅក្នុងបឹងនេះមានពណ៌ផ្កាឈូកគឺមកពីបាក់តេរីនិងវីរុសដែលមាននៅក្នុងទឹកនោះហើយក្នុងបឹងនេះក៏បានឆក់យកជីវិតរបស់មនុស្សនិងសត្វជាច្រើនផងដែរទី8បឹងខាវ៉ៃអៃចិនប្រទេសឥណ្ឌូនេស៊ីបឹងមួយនេះគឺបឹងដែលមានជាតិអាស៊ីតច្រើនបំផុតនៅលើពិភពលោក ទឹកនៅក្នុងបឹងនេះមានពូខៀវបៃតងស្រាលហើយនៅបាតបឹងមានកម្ដៅរហូតដល់200អង្សាសេនោះនិងពពេញទៅដោយអ៊ូស្មាន់មេតានដែលមានគ្រោះថ្នាក់យ៉ាងខ្លាំងផងដែរចំពោះមនុស្សឬក៏សត្វទី7បឹងកាហ្សាប្រទេសទុយអេនីនេះគឺជាបឹងដែលចម្លែកបំផុតព្រោះវាបាន ផកឡើងដោយឯងឯងនៅកណ្ដាលវាលខ្សាច់មួយអ្នកវិទ្យាសាស្ត្របានជឿជាក់ថាបឹងនេះបានលេចឡើងដោយការរំជួយផែនដីទឹកនៅក្នុងបឹងនេះមានសារាយដែលពុលនិងអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវឃើញថានៅក្នុងបឹងនេះក៏មានវិទ្យុសកម្មផងដែរដែលទាំងអស់នេះហើយអាចធ្វើឲ្យប៉ះពាល់និងមានគ្រោះថ្នាក់ទៅដល់មនុស្សឬក៏សត្វផ្សេងៗជាដើម ទី6បឹងទឹកពពុះនៅសាធារណរដ្ឋដូមីនិកបឹងនេះមានទឹកដែលកំពុងតែពុះជាប្រចាំតែម្ដងទឹកនៅក្នុងបឹងនេះមានសីតុណ្ហភាព92អង្សាសេគេបានហាមឃាត់ដាច់ខាតមិនឲ្យធ្វើការហែលទឹកនៅក្នុងបឹងនេះព្រោះវាធ្វើឲ្យអ្នកឆ្អិនទាំងរស់ អ្នកវិទ្យាសាស្ត្របានបញ្យល់ថាបឹងនេះស្ថិតនៅក្នុងរដូវភ្នំភ្លើងមួយដូច្នេះហើយបានជាវាមានការពុះឥតឈប់ឈរបែបនេះទី5បឹងណេយ៉ូប្រទេសហ្គាមេរូននៅថ្ងៃទី26ខែសីហាឆ្នាំ1985មានពពកមួយដែលពោពេញទៅដោយអ៊ូស្មាន់បានលេចឡើងជុំវិញបឹងនេះដោយបានសម្លាប់មនុស្សរាប់ រហូតដល់1761នាក់និងសត្វក្នុងម្ដុំនោះមួយចំនួនផងដែរអ្នកវិទ្យាសាស្ត្របាននិយាយថាពពកនេះបានកាត់ឡើងដោយសារភ្នំភ្លើងនៅបាតសមុទ្រធ្វើឲ្យជាតិកាបូននីអុកស៊ីតបានចូលរួមជាមួយនឹងទឹកដើម្បីបង្លែងខ្លួនទៅជាពពកដែលមានគ្រោះថ្នាក់នេះឡើងចំពោះមនុស្សឬក៏សត្វទី4បឹងមីឆីហ្គាន សហរដ្ឋអាមេរិកវាគឺជាទេសភាពដែលទាក់ទាញយ៉ាងខ្លាំងបំផុតមួយផងដែរទឹកនៅក្នុងបឹងនេះមានពណ៌ដ៏ស្រស់ស្អាតនិងគ្មានសត្វចម្លែកឬសារធាតុគ្រោះថ្នាក់អ្វីឡើយក៏ប៉ុន្តែអ្វីដែលធ្វើឲ្យបឹងនេះមានគ្រោះថ្នាក់ដោយសារតែទឹកនៅក្នុងបឹងនេះមានកម្លាំងយ៉ាងខ្លាំងដែលអាចធ្វើឲ្យអ្នកហែលទឹករសាត់ទៅកាន់ទីឆ្ងាយពីច្រាំងហើយបឹងនេះក៏មានរលកធំៗ ប្រៀបដូចជាសមុទ្រអញ្ចឹងផងដែរទី3បឹងឆ្អឹងខ្មោចភ្នំហិមាឡាយ៉ាមានមនុស្សចំនួន200នាក់បានស្លាប់ដោយអកំបាំងសាកសព
trâu bàn rục khởi đòi con tốp ông lê nọc nông chân nằm ở bọn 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 ទុះភ្នំភ្លើងឬរំជួយផាត់ដីនឹងធ្វើឲ្យបឹងនេះផ្ទុះបានព្រោះបឹងនេះមានសារធាតុបូឌីអ៊ូស៊ីតនិងបរិមាណមេតានយ៉ាងច្រើននៅក្នុងបឹងនេះផងដែរដែលអាចបង្កគ្រោះថ្នាក់ដល់មនុស្សឬកសត្វយ៉ាងធ្ងន់ធ្ងរផងដែរនៅសារធាតុទាំងអស់នេះដែលនៅក្នុងបឹងទី1បឹងណេត្រុនប្រទេសតង់ហានី bằng nitron này cứ chỉ bằng đại miền cột thân bom phốt nó lớn bị bộc lộ bằng này miền xa đất thiệt chậm lại mũi đã nâng thưa ao sắt đã sập khai từ chia rút chậm lại mò tạm đón nếu chia sáp bàn bình dồi thá bằng này bộ bình tạ đòi chiết itrusan nâng xa đất chiết alkalắng đã thưa ao sắt đã ngọc mình rồi lùi lại นี่คือจีเรื่องราวดอจำลายจำลายเตะตรงจมวยหนังบังต่างดับนี้ดำมีนครุฑนะจึงเกบังพดนเลอร์พิภพโลกหายครั้งนุ่งผ่องได้บังดอครุฑนะนี้บานเฉาะโยกจีวิตรบังมนุษย์สัตว์จีจรานผ่องได้ออกกุนจมพัวกาตามดานเอาเรื่องจำลายจำลายจมวิญพิภพโลกนี่ขณะเป็นนี้ยมบาทสมออกกุนหนึ่งสมจมเรียบเรีย